អំពើហិង្សាសឹងពេញប្រទេសក្រោយសមត្ថកិច្ចបាញ់សម្លាប់មេបណ្ដាញជួញដូរគ្រឿងញៀនជាច្រើនឆ្នាំមកហើយតែប្រទេសមិចស៊ិកត្រូវបានគេដឹងថាត្រូវស៊ីរោគដោយអំពើហិង្សាឧក្រិដ្ឋកម្មបង្កឡើងដោយបណ្ដាញជួញដូរគ្រឿងញៀនកាលពីថ្ងៃអាទិត្យទី22ខែកុម្ភៈសមត្ថកិច្ចមិចស៊ិកបានបើកប្រតិបត្តិការបង្ក្រាបដោយបានបាញ់សម្លាប់មេខ្លោជួញដូរគ្រឿងញៀនដ៏ធំបំផុតមួយបាក់ពួកជួញដូរគ្រឿងញៀនបានប្រតិកម្មផ្លាំភ្លាមៗដែលបានបង្កអំពើហិង្សាសឹងពេញប្រទេស នៅប្រទេសមេស៊ីកនៅថ្ងៃច័ន្ទទី23ខែកុម្ភៈហាងទំនិញសាលារៀនត្រូវបានបិទទ្វារជើងយន្តហោះត្រូវបានផ្អាកសឹងទាំងអស់បន្ទាប់ពីផ្ទុះអំពើហិង្សាយ៉ាងអធិបតេយ្យនៅតាមរដ្ឋចំនួនយ៉ាងហោចណាស់20នៅក្នុងចំណោមរដ្ឋទាំង32ក្រុមអន្តរជាតិសមាជិកបណ្ដាញជួញដូរគ្រឿងញៀនបានផ្ទុះកំហឹងបិទផ្លូវសាធារណៈដុតរថយន្តក្រុងដុតអគារសាធារណៈនិងហាងទំនិញជាច្រើនកន្លែងដើម្បីប្រឆាំងនឹងប្រតិបត្តិការរបស់សមត្ថកិច្ចមេខ្សិក ដែលបានបាញ់សម្លាប់មេខ្លាំងដ៏ធំបំផុតរបស់ខ្លួននៅថ្ងៃអាទិត្យទី22កុម្ភៈសមត្ថកិច្ចមិចស៊ិកបានបើកប្រតិបត្តិការនៅរដ្ឋ Jalisco សម្រាប់បានមេខ្លាំងជួញដូរគ្រឿងញៀនចំនួន7នាក់ក្នុងនោះមានមេខ្លាំងដ៏ល្បីមានឈ្មោះ Nemesio Osegora ហៅ El Mencho ដែលមានអាយុ59ឆ្នាំជននេះគឺជាមេខ្លាំងបណ្ដាញជួញដូរគ្រឿងញៀនដ៏ធំបំផុតមួយឈ្មោះបណ្ដាញ Jalisco Nova Generation CJNG ក្រៅពីសម្រាប់មេខ្លោងសមត្ថកិច្ចមិចស៊ិកបានរឹបអូសបានអាវុធដ៏ច្រើនសន្ធឹកសន្ធាប់ក្នុងនោះមានដូចជាគ្រាប់រ៉ុកែតច្រើនគ្រាប់ដែលអាចបាញ់ទម្លាក់យន្តហោះនិងបាញ់កំទេចរថពាសក្រោះជាដើមគួររំលឹកដែរថាសហរដ្ឋអាមេរិកបានដាក់តម្លៃក្បាលរបស់ El Menco តម្លៃ$15លានជាច្រើនលើកមកហើយដែល Donald Trump បានដាក់សម្ពាធឲ្យលោកស្រីប្រធានាធិបតីមេស៊ិក Claudia Sheinbaum បំបែកសម្បុកបណ្ដាញឧក្រិដ្ឋកម្មនេះយ៉ាងណាមិញលោកស្រី Caroline Leavitt អ្នកនាំពាក្យសេតវិមានបានអះអាងថាភាគីអាមេរិកនឹងផ្ដល់ជំនួយព័ត៌មានសំខាន់ៗដើម្បីឲ្យសមត្ថកិច្ចមិចស៊ិកបើកប្រតិបត្តិការនេះឲ្យបានជោគជ័យសូមបញ្ជាក់ដែរថាបណ្ដាញ Jalisco Nova Generation និងបណ្ដាញ Sinaloa ត្រូវបានគេដឹងថាគឺជាបណ្ដាញជួញដូរគ្រឿងញៀនដ៏ធំបំផុតទាំងពីរនៅមិចស៊ិកដែលនាំកូកាអ៊ីន ហេរ៉ូអ៊ីន មេតុងហ្វេនតាមីននិងសារធាតុហ្វុងតានីលជាដើមចូលទៅកាន់ទឹកដីសហរដ្ឋអាមេរិកលោក David Mora អ្នកជំនាញ Crisis Group បានលើកឡើងថាបណ្ដាញ Jalisco Nova Generation គឺជាក្រុមឧក្រិដ្ឋកម្មដ៏ហិង្សានិងគ្រោះថ្នាក់ដែលតែងតែប្រជែងកម្លាំងជាមួយនឹងអាជ្ញាធរមិចស៊ិកព្រោះក្រុមឧក្រិដ្ឋកម្មនេះមានអាវុធទំនើបៗនិងអាចកេតប្រមូលកម្លាំងបានយ៉ាងច្រើនក្រុមនេះបានបញ្ជាឲ្យគិតកោស៊ីឈ្នួលសម្រាប់អ្នកនយោបាយនិងមន្ត្រីនគរបាលមេសិកជាច្រើនអ្នកមកហើយការផ្ទុះអំពើហិង្សាសឹងពេញប្រទេសក្រោយការស្លាប់របស់ El Menco បានបង្ហាញយ៉ាងច្បាស់ថាក្រុមឧក្រិដ្ឋកម្មនេះមានឥទ្ធិពលកម្រិតណាហើយមិនខ្លាចសមត្ថកិច្ចឡើយកូនប្រុសច្បងលោក El Menco ឈ្មោះ El Menchito ដែលត្រូវបានតុលាការអាមេរិកផ្តន្ទាទោសឲ្យជាប់គុកអស់មួយជីវិតកាលពីឆ្នាំ2025លោក David Mora បានលើកឡើងថាដោយសារតែគ្មានអ្នកស្នងបន្ត El Menco គឺបានបង្កសង្គ្រាមដណ្ដើមអំណាចផ្ទៃក្នុងនៃបណ្ដាញនេះអាចនឹងផ្ទុះឡើងវិញ។